មនាលភិក្ខុទាំងឡាយ ចុះភិក្ខុពិចារណាឃើញនៃចិត្តក្នុងចិត្ត ជាប្រក្រតីគ្រប់ឥរិយាបថទាំង4 តើដោយវិធីដូចម្តេច? មនាលភិក្ខុទាំងឡាយ ភិក្ខុក្នុងសាសនានេះ ទោះចិត្តប្រកបដោយរាគៈ ក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈ ទោះចិត្តប្រាសចាករាគៈ ក៏ដឹងច្បាស់ថាចិត្តប្រាសចាករាគៈ ទោះចិត្តប្រកបដោយទោសៈ ក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈ ទោះចិត្តប្រាសចាកទោសៈ ក៏ដឹងច្បាស់ថាចិត្តប្រាសចាកទោសៈ ទោះចិត្តប្រកបដោយមោហៈ ក៏ដឹងច្បាស់ថាចិត្តប្រកបដោយមោហៈ ទោះចិត្តប្រាសចាកមោហៈ ក៏ដឹងច្បាស់ថាចិត្តប្រាសចាកមោហៈ ទោះចិត្តរួញរា ក៏ដឹងច្បាស់ថាចិត្តរួញរា ទោះចិត្តរាយមាយ ក៏ដឹងច្បាស់ថាចិត្តរាយមាយ ទោះចិត្តដល់នៅភាវៈជាធំ រូបាវចរៈនិងអរូបាវចរៈ ក៏ដឹងច្បាស់ថាចិត្តដល់នៅភាវៈជាធំ ទោះចិត្តមិនដល់នៅភាវៈជាធំជាកាមាវចរៈ ក៏ដឹងច្បាស់ថាចិត្តមិនដល់នៅភាវៈជាធំជាកាមាវចរៈ ក៏ដឹងច្បាស់ថាចិត្តមិនដល់នៅភាវៈជាធំ ទោះចិត្តនៅមានចិត្តដតីប្រសើរជាង នៅជាកាមាវចរៈ ក៏ដឹងច្បាស់ថាចិត្តនៅមានចិត្តដតីប្រសើរជាង ទោះចិត្តមិនមានចិត្តដតីប្រសើរជាង ជារូបាវចរៈនិងអរូបាវចរៈ ក៏ដឹងច្បាស់ថាចិត្តមិនមានចិត្តដតីប្រសើរជាង ទោះចិត្តតាំងនៅមាំជាអបណាសមាធិនិងឧបចារសមាធិ ក៏ដឹងច្បាស់ថាចិត្តតាំងនៅមាំ ទោះចិត្តមិនតាំងនៅមាំប្រាសចាកសមាធិទាំងពីរ ក៏ដឹងច្បាស់ថាចិត្តមិនតាំងនៅមាំ ទោះចិត្តរួចស្រឡះ ក៏ដឹងច្បាស់ថាចិត្តរួចស្រឡះ ទោះចិត្តមិនទាន់រួចស្រឡះ ក៏ដឹងច្បាស់ថាចិត្តមិនទាន់រួចស្រឡះ ភិក្ខុពិចារណាឃើញនៃចិត្តក្នុងចិត្តខាងក្នុង ជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផង ពិចារណាឃើញនៃចិត្តក្នុងចិត្តខាងក្រៅ ជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផង ពិចារណាឃើញនៃចិត្តក្នុងចិត្តខាងក្នុង និងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលជាទីប្រជុំកើតឡើងក្នុងចិត្ត គ្រប់ឥរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលសូន្យទៅក្នុងចិត្ត គ្រប់ឥរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលជាទីប្រជុំកើត ទាំងធម៌ដែលសូន្យទៅក្នុងចិត្ត គ្រប់ឥរិយាបថទាំង4ផង មួយទៀតស្មារតីជាគ្រឿងកំណត់នៅចិត្តរបស់ភិក្ខុនោះ ក៏ផ្ចង់ឡើងចំពោះថាចិត្តមានមែនគ្រាន់តែជាទីកំណត់ ដើម្បីឲ្យចម្រើនប្រាជ្ញា ដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះ ភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិ គ្រប់ឥរិយាបថទាំង4ផង មិនប្រគៀកប្រកាន់អ្វីតិចតួចក្នុងលោកផង មនាលភិក្ខុទាំងឡាយ ភិក្ខុពិចារណាឃើញនៃចិត្តក្នុងចិត្ត ជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯង ចប់ចិត្តតានុបស្សនា សូមជ្រះថ្លាអនុមោទនី។